ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នឹងចេញមុខធ្វើជាសាក្សីចំពោះកិច្ចព្រមព្រៀងបទឈប់បាញ់រវាងកម្ពុជានិងថៃ ដែលនឹងត្រូវចុះហត្ថលេខានៅចុងខែតុលាឆ្នាំ2025 ក្នុងអំឡុងនៃកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងកូឡាឡាំពួរនេះ បើយោងទៅតាមការបញ្ជាក់របស់រដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីលោក Mohamad Hassan នឹងត្រូវស្រង់ផ្សាយដោយ Reuters នៅថ្ងៃទី14ខែតុលាឆ្នាំនេះ។ លោក Mohamad Hassan ប្រាប់ថា បទឈប់បាញ់រវាងកម្ពុជាថៃដែលត្រូវចុះហត្ថលេខាក្រោមអធិបតីរបស់លោក Trump ត្រូវបានដាក់ឈ្មោះថាកិច្ចព្រមព្រៀងទីក្រុងកូឡាឡាំពួរ ជាកិច្ចព្រមព្រៀងដែលនឹងធានាសន្តិភាពយូរអង្វែងរវាងប្រទេសទាំងពីរ។ ក៏ប៉ុន្តែទីក្រុង Washington មិនទាន់ចេញការបញ្ជាក់ជាផ្លូវការនៅឡើយទេ។ ទោះយ៉ាងណា យោងតាមកាសែត Politico របស់អាមេរិក លោក Trump នឹងចូលរួមកិច្ចប្រជុំនេះ តែសេតវិមានដាក់លក្ខខណ្ឌមិនឲ្យចិនចូលរួមនៅក្នុងពិធីចុះហត្ថលេខាទេ។ រដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីលោក Mohamad Hassan មិនទាន់បានបញ្ជាក់ពីវត្តមានរបស់ចិននៅឡើយ។ កម្ពុជាមិនទាន់មានការឆ្លើយតបជាសាធារណៈចំពោះការរៀបចំនេះនៅឡើយទេ។ ចំណែកថៃវិញ លោកអនុទិនជានាយករដ្ឋមន្ត្រីបានដាក់លក្ខខណ្ឌឲ្យត្រាំទទួលស្គាល់ថាថៃជាជនរងគ្រោះក្នុងសង្គ្រាម5ថ្ងៃជាមុនសិន ហើយត្រូវធានាថាកម្ពុជាដកទ័ពចេញពីព្រំដែន ជំលះប្រជាជនចេញពីទីដែលថៃទាមទារថាជាទឹកដីរបស់ខ្លួន ត្រូវដោះមីន និងបង្ក្រាបបទល្មើសឆ្លងដែន ជាលក្ខខណ្ឌដែលមិនបានបញ្ចូលវាសនារបស់ទាហានកម្ពុជា18នាក់ដែលថៃបន្តឃុំឃាំង។ ខ្ញុំរស់សុធាពី News Today NTTV។